សូមគោរពជម្រាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានព័ត៌មានតាមប្រព័ន្ធ YouTube ថ្ងៃនេះខ្ញុំសូមលើកហេតុការណ៍ដែលកើតឡើងនៅខេត្តមណ្ឌលគិរីសមាជិកតាមដានប្រមាញ់ស្ត្រីម្នាក់ដែលប្រកបរបររកស៊ីដឹកឈើតាមម៉ូតូចិញ្ចឹមជីវិតបណ្ដាលឲ្យដួលម៉ូតូឈើសង្កត់លើបាក់កស្លាប់ភ្លាមៗចោលកូនកំព្រា5នាក់ហេតុការណ៍នេះបានកើតឡើងនៅថ្ងៃសុក្រទី3កើតខែអាសត់ឆ្នាំចសុបសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី12ខែតុលាឆ្នាំ2018ស្ថិតត្រង់ចំណុចចំការកៅស៊ូក្រុមហ៊ុនបែនភឹក1ក្នុងភូមិចកចាឃុំស្រែឈូកស្រុកកៅសីមាខេត្តមណ្ឌលគិរីស្ត្រីរូបនេះមានឈ្មោះទូចអាយុ38ឆ្នាំជនជាតិខ្មែរមានទីលំនៅបច្ចុប្បន្ននៅភូមិដងឃុំសឹមស្រុកស្នូលខេត្តកញ្ចេះមានប្តីឈ្មោះសោមជាអាយុ39ឆ្នាំមានកូនចំនួន5នាក់ស្រី2នាក់ប្រុស3នាក់គេតែសង្កេតឃើញស្ត្រីរងគ្រោះខាងលើមកដឹកឈើពីតំបន់ស្រែឈូកជារៀងរាល់ថ្ងៃមុនពេលគ្រោះថ្នាក់ចរាចរណ៍ដ៏សានរន្ធត់នេះគេឃើញមានសមត្ថកិច្ចស្ទាក់ចាប់ហើយមិនទាន់បានដឹងស៊ូនាំរករឿងអីផងក៏ចេញដំណើរបន្តស្រាប់តែសមត្ថកិច្ចនោះដេញតាមរហូតគាត់ដួលបោកក្បាលស្លាប់ទើបពួកសមត្ថកិច្ចគេចខ្លួនបាត់អស់រលីងអ្នកឃើញកើតហេតុគ្រប់គ្នាគេគិតថាពិបាកភ្នែកមើលខ្លាំងណាស់ដោយជីវភាពក្រខ្សត់របស់គាត់តែទោះជាយ៉ាងណាគ្រោះថ្នាក់ដ៏អាក្រក់នេះបានឆក់ជីវិតមួយប្រព្រឹត្តភ្នែកបន្សល់ទុកនៅកូនកំព្រាម្ដាយចំនួន5នាក់ព័ត៌មាននេះរាយការណ៍ដោយសុខភីកូនខ្មែរសូមអរគុណសូមចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណ